សូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានVOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃពុធទី18ខែមករាឆ្នាំ2017នេះរួមមានលោកហ៊ុនសែននិងធីសវណ្ណថាប្តឹងលោកសំរង្ស៊ីអ្នកខ្លាំមើលការបោះឆ្នោតថាដំណើរការដោះស្រាយបណ្ដឹងមិនទាន់មានដំណាក់ភាព រួមទាំងព័ត៌មានមួយចំនួនទៀតដែលយើងខ្ញុំនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់ព័ត៌មានជាដំបូងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្តឹងលោកសំរង្ស៊ីដោយទារសំណងជំងឺចិត្តចំនួន1លានដុល្លារខណៈធីសវណ្ណថាក៏បានប្តឹងមេបកប្រឆាំងរូបនេះដោយទារជំងឺចិត្ត25ម៉ឺនដុល្លារ តើតើនឹងការលើកឡើងថាលោកហ៊ុនសែនសោកលុយ1លានដុល្លារដល់កញ្ញាធីសវណ្ណថាឲ្យបំបាយគណៈបកសង្គ្រោះជាតិនេះបើតាមលោកគីតិចមេធាវីការពារក្តីឲ្យនាយករដ្ឋមន្ត្រីដែលត្រូវបានដកស្រង់សម្ដីដោយព័ត៌មាន Fresh News ការពីយប់ថ្ងៃទី17ខែមករានេះលោកមេធាវីគីតិចបានអះអាងថាលោកមានភស្តុតាងគ្រប់គ្រាន់នឹងដាក់ពាក្យបណ្ដឹងប្តឹងលោកសំរង្ស៊ីពីបទបរិហាកេរ្តិ៍ជាសាធារណៈដោយទាមទារសងជំងឺចិត្តចំនួន1លានដុល្លារសហរដ្ឋអាមេរិក ដោយឡែកក្នុងពាក្យបណ្ដឹងរបស់ធីសវណ្ណថាការពីថ្ងៃទី17ខែមករាក៏បានប្តឹងលោកសំរង្ស៊ីទៅសាលាដំបងរាជធានីភ្នំពេញពីបទបរិហាកេរ្តិ៍ជាសាធារណៈក្នុងសំណុំរឿងតែមួយនេះដោយទារជំងឺចិត្តចំនួន23ម៉ឺនដុល្លារកាលពីចុងឆ្នាំ2015សារឆ្លើយឆ្លងដែលគេជឿថាជាសាររបស់លោកហ៊ុនសែននិងធីសវណ្ណថាត្រូវបានគេផ្សព្វផ្សាយដោយក្នុងការសន្ទនានោះភាគីទាំងពីរបានប្រើពាក្យថាតានិងចៅដែលបាននិយាយពីរឿងផ្ទាល់ខ្លួនមួយចំនួ
ដោយសារតែការដោះស្រាយបញ្ហាប្រឈមនៅក្នុងសង្គមនិងការបង្រួបបង្រួមសហគមន៍ជាតិនិងអន្តរជាតិ លោកនាងក្រុមអង្គការសង្គមស៊ីវិលលើកឡើងថាដំណើរការនៃការដោះស្រាយបណ្ដឹងដោយអាជ្ញាធរមូលដ្ឋានតេតតងនឹងការចោះឈ្មោះបោះឆ្នោតគឺមិនទាន់បង្ហាញពីដំណាភាពនោះទេខណៈបណ្ដឹងរបស់គណៈបកប្រឆាំងរាប់រយបណ្ដឹងឲ្យលុបឈ្មោះជនបរទេសចេញពីបញ្ជីបោះឆ្នោតត្រូវបានច្រានចោលដោយក្រុមប្រឹក្សាឃុំសង្កាត់បច្ចុប្បន្នរាយការណ៍បន្ត នៅក្នុងរបាយការណ៍សង្កេតការណ៍បិទផ្សាយបញ្ជីបោះឆ្នោតដំបូងរបស់អង្គការខុនហ្វ្រែលចេញផ្សាយថ្ងៃអង្គារម្សិលមិញបង្ហាញថានីតិវិធីដោះស្រាយបណ្ដឹងជំទាស់លើអ្នកចុះឈ្មោះបោះឆ្នោតដែលថាមានសេចក្តីខ្មែរខុសប្រក្រតីក្រុមប្រឹក្សាឃុំសង្កាត់ជាទូទៅមិនបានកោះហៅគូភាគីនិងចុងចម្លើយមកសួរដេញដោលក្នុងកិច្ចប្រជុំសម្រេចនោះទេ បើតាមរបាយការណ៍នេះអ្នកដាក់ពាក្យបណ្ដឹងមានការសង្ស័យពីភាពត្រឹមត្រូវនៃការទទួលបានសញ្ជាតិខ្មែររបស់ជនបរទេសខណៈក្រុមប្រឹក្សាឃុំសង្កាត់មិនបានសួរនាំអំពីឯកសារផ្លូវច្បាប់របស់ជនបរទេសទាំងនោះទេដោយថាភាគច្រើនគ្រាន់តែពិនិត្យលើអត្តសញ្ញាណប័ណ្ណស្រាប់ស្រាប់ប៉ុណ្ណោះ របាយការណ៍អង្គការខុនហ្វ្រែលឲ្យដឹងទៀតថាក្រុមប្រឹក្សាឃុំសង្កាត់មិនដែលយល់ព្រមតាមបណ្ដឹងជំទាស់សូមឲ្យលោកឈ្មោះជនបរទេសឡើយទុយទៅវិញបែរជាចុងចម្លើយប្តឹងបកមកដើមចោតវិញពីបទបរិហាកេរដូចជាករណីនៅខេត្តសៀមរាបនិងព្រះវិហារជាដើមឆ្លើយនឹងសំណួរអ្នកសារព័ត៌មានកាលពីថ្ងៃអង្គារម្សិលមិញលោកសំគុណធីមីនាយកប្រតិបត្តិគណៈកម្មាធិការអភិក្រិតនិងយុតិធធម៌ដើម្បីការបោះឆ្នោតសេរីនិងត្រឹមត្រូវហៅកាត់ថា ឲ្យដឹងថាដំណើរការដោះស្រាយបណ្ដឹងជំទាស់នៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគឺមានកំហុសឆ្គងមួយចំនួនលោកថាបញ្ហាទាំងនោះមានដូចជាកោជបមិនបានកោះហៅចុងចម្លើយទាំងអស់មកឆ្លើយបំភ្លឺនៅក្នុងសវនកម្មនិងរយៈពេលនៃការដោះស្រាយបណ្ដឹងជំទាស់មានរយៈពេលលឿនពេកតើក្នុងសំណុំរឿងមួយៗគឺជបដែលគេប្តឹងថាប្រមាណអ្នកជាប់ពន់ថាសង្ស័យថាមានសិទ្ធិខ្មែរថាសំណុំរឿងមួយ30 ពលអ្នកឬក៏ប្រមាណអ្នក 25 ពលអ្នកអញ្ចឹងណាគួរតែហៅមនុស្សតែពាក់ព័ន្ធទាំងអស់ហ្នឹងសាមសិបអ្នកម្ភៃអ្នកហ្នឹងមកម្ដងម្នាក់ឆ្លើយភ្លើងតើ បង្ហាញផុសតាងរបស់ខ្លួនបញ្ជាក់ថាគាត់ពិតជាមានសេចក្តីខ្មែរមែនដើម្បីព្រះប្រាប់តាមបណ្ដឹងឲ្យនេះកុំជឿបីនាក់ពីរនាក់ឬក៏ចឹងកើតមានតសាក់ស្័យអីចឹងទៅអបាមកហ្នឹងមកព្រឹកនេះហើយដែលជាបញ្ហាតម្លាភាពនៃការដោះស្រាយប្រដឹងនេះខ្ញុំជឿជូននឹងបណ្ដឹងមួយចាក់ខ្ញុំមើលរយៈពេលដោះស្រាយក្នុងសំណុំរឿងមួយប្រមាណពី10 ទៅ20នាទីហ្នឹងច្រឡោះប៉ុណ្ណឹងចប់ហើយលឿនណាស់រយៈពេលខ្លីប៉ុណ
ตาตำรวจได้ดาวไปบ้านประมาณแต่อันนั้นบ้านประมาณนี่ในถนัดคงกว่าจังเลยกรมประชาหนุนประชุมสมรัยเรื่องได้สมรัยจำลองโลกกุ้งหมักมันไตรนิยุกตะหันไก่กาบอชนาวหนึ่งนิติกรรมในคณะปะสังกูจีดอ่างท้าเจ้าโตนึงบันดังจุ่มต่อโกโจบอมันบานก็หายจ้องจุ่มลายจีจุนบอระเตเปิดประกอบเมาหนุ่มเต๋อดอยท้าคือก็หายตามแต่การเรียบจำรบบอมันไตรกรมประชาคมสังกัดปนนอการพูดเท่าไหนการในโกโจบอยุ่งสังเกตขึ้นคือการในดาวไอ้ที่ให้ตาไซเสียชน หาจะจ้องจมไหลเกือบหมอหาอุตส่าห์มาเพย์เนี่ยไปประเดิงจังจังก็หามาตบไปเนี่ยแต่ชั้นเนี่ยได้ประมาณที่เกือบบางหางกลายเนี่ยได้ทั้งจองสกอร์ธาคือมนุษย์ได้ใจลางหมอนี่การกดขมายเราไปยึดดังกับดังยูหน่อยดังยูมาตั้งชั่วโมงโดยขณีเวคุ้งที่ไอเปรย์ขัดมอสเตรียมขมายได้ก่อดังไอที่จริงก่อนหลังหลังมอสโกจะบอลนักเชียร์เนี่ยได้ชั่วโมงยูเนี่ยเป็นประกอบนี่คือดังประจุนมอสเลยยุ่งเคยเต้าหน้ากาเพียแต่งเต้าเนี่ยคือขมายยี่ชั่วโมงแมนยูหรือข
ហើយក៏មានសមត្ថកិច្ចត្រួតពិនិត្យលើលក្ខខណ្ឌរបស់ជនបរទេសនៃការចូលសញ្ជាតិនោះទេប៉ុន្តែលោកសង្ឃឹមថាការងាររបស់កូជបនឹងអាចទទួលយកបានកូជបមិនមានពេលវេលាច្រើនដោយខាងតុលាការទេ ប៉ុន្តែក៏ជបសង្ឃឹមថាអ្វីជាការចាប់ផ្ដើមនេះយ៉ាងហោចបានទទួលការគាំទ្រច្រើនពីសាធារណៈមតិជាតិនិងអន្តរជាតិអញ្ចឹងក៏ជបនេះជាក៏ជបមានកំណែទម្រង់អញ្ចឹងក៏ជបក៏សង្ឃឹមថានឹងទទួលយកបានលទ្ធផលបោះឆ្នោតពីសាធារណជនផងដែរបាទ លោកកុលបញ្ញានាយកប្រតិបត្តិអង្គការខនហ្វរ៉ាល់និយាយថាច្បាប់កម្ពុជាបានកម្រិតដែនសមត្ថកិច្ចរបស់កូជបមិនឲ្យសារើលើលក្ខខណ្ឌជនបរទេសក្នុងការសុំចូលសញ្ជាតិខ្មែរទេវាមានបញ្ហាប៉ះពាល់ទៅលើដំណើរការដោះស្រាយវិវាទទាក់ទងនឹងរឿងបណ្ដឹងជំទាស់ហើយពីបញ្ហារឿងសំឡាប់ភាពដែលធ្វើឲ្យភាគីបណ្ដឹងនឹងក៏មិនទាន់អស់ចិត្តពិតជាមានសញ្ជាតិខ្មែរដែលអត់ក្នុងបញ្ហាវិជ្ជាជំនាញពីសមត្ថកិច្ចរប
គូបញ្ជាក់ថាកូជូបកំពុងតែបន្តសាវនកម្មតាំងពីថ្ងៃទី16ដល់ថ្ងៃទី19ខែមករាទៅលើបណ្ដឹងដែលភាគច្រើនជារបស់គណៈបកប្រឆាំងដោយសូមឲ្យលោកឈ្មោះមនុស្សរាប់រយនាក់ដែលគេសង្ស័យថាជាជនជាតិវៀតណាមបន្លំចុះឈ្មោះបោះឆ្នោតខ្ញុំពេជ្រចម្រុង VOD ភ្នំពេញ គណៈបកថ្មីពីបានរួមគ្នានៅព្រឹកថ្ងៃទី15ខែមករាឆ្នាំ2017នេះដោយថាដើម្បីចូលរួមការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់និងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រគណៈបកខ្មែររួមរួមជាតិតំណាងដោយប្រធានលោកញឹកមិនឆៃនិងគណៈបកយុទ្ធធរជាតិខ្មែរដែលមានលោកហៀងរិទ្ធីជាប្រធានបានចុះហត្ថលេខាលើអនុសារណៈស្ដីពីការធ្វើកិច្ចសហប្រតិបត្តិការជាសម្ព័ន្ធភាពជាមួយគ្នា នៅស្ថានភាពគេសានវេក្នុងរាជធានីភ្នំពេញគណៈទាំងពីរក៏អំពាវនាវឲ្យប្រជាពលរដ្ឋគ្រប់គ្រងខ្លួនផងដែរលោកញឹកមិនឆៃគឺជាអតីតប្រធានគណៈបកហ្វុនហ៊ុនពេជ្របានចាក់ចេញពីបកនេះបន្ទាប់ពីសំណាក់ក្រុមព្រះយាងត្រឡប់ទៅដឹកនាំវិញចំណែកលោកហៀងរិទ្ធីគឺជាអតីតអនុប្រធានគណៈបកសមុខឃុំរបស់លោកមុំសណងដូលោកបានចេញពីគណៈបកនេះដោយសារតែមានរឿងក្តីក្តាំងជាមួយលោកមុំសណងដូរហូតឡើងដល់តុលាការលោកនេះគណៈបកសង្គ្រោះជាតិ
ការពន្យាពេលនៃជំនួបរវាងអ្នកនយោបាយបន្ទាប់ពីមានការគម្រាមពីលោកហ៊ុនសែនពីក្រៅប្រទេស មន្ត្រីគណៈបកប្រឆាំងលោកមីសវណ្ណរាបានថ្លែងមុនសវនាការនៅតុលាការកំពូលនៅព្រឹកនេះថាការពន្យានៃជំនួបរវាងលោកកឹមសុខានិងលោកសខេងគឺដោយសារតែការថ្លែងរបស់លោកហ៊ុនសែនពីក្រៅប្រទេសថាមិនចង់ជួបសន្ទនាជាមួយបកប្រឆាំងទៀតទេលោកថារូបភាពនេះបានបង្ហាញពីអំណាចទាំងបីរបស់កម្ពុជាកំពុងស្ថិតក្រោមអំណាចរបស់លោកហ៊ុនសែនតែម្នាក់លោកបន្ថែមថារឿងរបស់លោកជារឿងនយោបាយដែលត្រូវដោះស្រាយតាមនយោបាយ គុំជាថាជំនួបរវាងគណៈបកប្រជាជននិងគណៈបកប្រឆាំងដែលគ្រោងនឹងជួបគ្នានៅថ្ងៃទី23ខែមករាខាងមុខត្រូវបានលើកពេលវិញដោយមិនបញ្ជាក់ពីមូលហេតុតែការលើកពេលនេះធ្វើឡើងបន្ទាប់ពីមានសារគម្រាមរបស់លោកហ៊ុនសែនពីក្រៅប្រទេសថាលោកលែងចង់ជួបចរចាជាមួយគណៈបកប្រឆាំងទៀតហើយដោយថាមកពីបកប្រឆាំងតែងតែប៉ុនប៉ងប្រើប្រាស់ការចរចានេះឲ្យដោះលែងមនុស្សមួយចំនួនដែលលោកហ៊ុនសែនថាជាការបំពានដល់អំណាចតុលាការលោកមានព័ត៌មានឯករាជ្
Sojay Adam chung rip chung pod min antra chiet.
លោកអ្នកនាងស្ដាប់ជាទីមេត្រីសម្រាប់ព័ត៌មានអន្តរជាតិនៅពេលនេះវិញជាដំបូងជារឿងរ៉ាវជុំវិញការបាត់ខ្លួនយន្តហោះម៉ាឡេស៊ីMH370រដ្ឋាភិបាលអូស្ត្រាលីបានថ្លែងនៅថ្ងៃនេះថាខ្លួនមិនទាន់សម្រេចអំពីការស្វែងរកយន្តហោះម៉ាឡេស៊ីបាត់ខ្លួនMH370នៅមហាសមុទ្រនាពេលអនាគតនោះឡើយប៉ុន្តែបានបន្ថែមថា ប្រទេសទាំងពីរអាចបន្តពង្រឹងទំនុកចិត្តនិងពង្រីកកិច្ចសហប្រតិបត្តិការនឹងគ្នាទៅវិញទៅមកទោះជាយ៉ាងណាក្រសួងការបរទេសចិននិងអាមេរិកឲ្យមានទំនាក់ទំនងប្រកបដោយស្ថិរភាពនិងសហការគ្នានេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរយទ័រដែលបានផ្សាយថាលោកស៊ីបានថ្លែងដូចនេះតែប៉ុន្មានថ្ងៃមុនលោកដូណាល់ត្រាំឡើងកាន់តំណែងជាផ្លូវការដែលជំរុញឲ្យមានភាពមិនច្បាស់លាស់រយទ័របានផ្សាយដូចនេះដោយផ្អែកតាមការ
ម៉ោងនៅក្នុងស្រុកឬត្រូវនឹងម៉ោងប្រាំម៉ោងនៅប្រទេសកម្ពុជាការវិប្រហារនោះបានកើតឡើងនៅរដ្ឋបូណូដែលជាតំបន់របស់ពូទៀមខណៈដែលក្រមផ្ដាល់ចំនួនមនុស្សធម៌កំពុងចែកចាយស្បៀងអាហារដល់ជនភៀសខ្លួនរហូតមកដល់ពេលនេះពុំទាន់មានតួលេខផ្លូវការពីយោធាបញ្ជាក់ពីចំនួនអ្នកស្លាប់នោះឡើយប៉ុន្តែពួកយោធាបានបន្តថានេះជាភាពស្រពិចស្រពិលនៅក្នុងសង្គ្រាម ប៉ុន្តែគ្មានមេបញ្ជាការយោធាចន្ទគូណាម្នាក់ចាត់ទុករដ្ឋនេះជាមហន្តរាយធំធេងនោះឡើយអ្នកស្រុកម្នាក់បានប្រាប់ AFP ថាយ៉ាងហោចណាស់មនុស្សចំនួន25នាក់ត្រូវបានគេសម្លាប់ហើយជាច្រើនអ្នកទៀតបានរងរបួសលោកអ្នកអាចស្ដាប់ឬអានព័ត៌មាន VOD ឡើងវិញតាមរយៈគេហទំព័រ www.vodhotnews.com លោកនាយនាងស្ដាប់ជាទីគោរពកម្មវិធីព័ត៌មានថ្ងៃត្រង់របស់ VOD ដែលបានផ្សាយជូនស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះ
សូមរងចាំស្ដាប់កម្មវិធីព័ត៌មាននេះនៅពេលល្ងាចម៉ោង 6:00 ម្ដងទៀតហើយនឹងព័ត៌មានខ្លីៗរៀងរាល់ម៉ោង 10:30 ថ្ងៃខែនឹងព័ត៌មានខ្លីៗរៀងរាល់ម៉ោង 10:30 ថ្ងៃខែ